បងប្អូនថ្ងៃនេះ admin មក compare គ្នាម្ដង3ប្រភេទ X ធំធំហ្មងពីរនេះតម្លៃដូចគ្នាទេបងប្អូនគ្រាន់តែមួយនេះគឺវាប្រើតែមរបស់ Kate បងប្អូនគឺវាប្រើ style របស់ Kate តែអឺតងន់វាហើយនឹងអា Komatsu នេះប៉ុនគ្នាប៉ុនគ្នាទេ spec កម្លាំងប៉ុនគ្នាទេហើយតម្លៃក៏ដូចគ្នាដែរបងប្អូនអានេះសម្រាប់ការ pre order 1300ជាងណាតែបើយក stock ស្រាប់1500បងប្អូនតម្លៃវា1500អញ្ចឹងអាពីរខ្នាតហ្នឹង admin និយាយច្រើនហើយអញ្ចឹងថ្ងៃនេះគឺ admin ចង់និយាយអាធំនេះតម្លៃវាខុសត្រូវគ្នាបន្តិចទេបងប្អូនតែភាពខុសគ្នាគឺខ្លាំងមែនតើទី1ទៅលើបូមរបស់វាបងប្អូនអាចមើលបូមអានេះបានណាបូមអានេះខ្នាតវាតែគេហៅថាបើយើងធៀបមេដៃប្រហែលមេដៃទេតែបើអាធំនេះវិញគឺធំជាងមេដៃឆ្ងាយតាំងពីអានេះអាបំពង់វាតាំងពីតារាងវានេះគឺធំធំខ្លាំងណាបងប្អូនគឺខ្លាំងមែនតើហើយបើដៃវាវិញនេះបងប្អូនចាំមើលមានចាក់ម៉ែត្រឲ្យហ្មងស្រួលមើលជាងណាហើយតម្លៃអត់ខុសគ្នាហ្មងទេណាបងប្អូនតម្លៃវាគឺអឺបើយើងគិតទៅខុសគ្នាតែប្រហែល5 600ទេណាចង់បានអាច contact មកបានឥឡូវឲ្យមានវាស់អាដៃអាទួយសិននេះបងប្អូនមើលទៅទៅតឹងវាតែ11ជាង11កន្លះឯណាចំណែកអាធំវិញនេះបងប្អូនចាំមើលទៅតឹងគេណា16 15កន្លះចូល16បងប្អូនឃើញទេខុំខ្លាំងមែនទែនហើយការ design ដៃក៏កាចដែរណាហើយបើចាំមើលជ្រៅវិញគឺជ្រៅខ្លាំងនេះបងប្អូនបើយើងចាក់ជ្រៅចេះនេះចាក់ទៅដល់បាតគល់មកដល់អានេះវាចូល16 17ទៀតនេះមកដល់ផ្ទៃនេះណាចំណែកកាទួចវិញយើងចាក់ពីនោះមកមកដល់ក្រៅនេះខ្ទង់តែនេះបងប្អូនមើលទៅឃើញហើយ11ទេ10 11ទេនេះនេះមួយទឹកមួយទឹកជាងតិចទេអញ្ចឹងអានេះវាកាយបានជ្រៅជាងហើយបើកម្លាំងលើកអានេះលើកបានចុងដៃវាលើកបានដល់ទៅ40គីឡូអី40 50គីឡូណាបើអានេះ admin តេផ្ទាល់ធ្វើ20គីឡូហើយ20គីឡូរៀងញ័រដៃហើយរៀងតតាត់តិចហើយហើយមួយទៀតបងប្អូននេះដែល admin ចង់និយាយនេះបងប្អូនគឺកន្លែងចកេះចកេះអានេះប្រើ motor ខ្សែ2ហើយជើងក្រោមវាអាជើងរត់វាក៏ប្រើ motor ខ្សែ2ដែរអញ្ចឹងលបឿនរបស់វាក៏មានកម្រតហើយភាព smooth ក៏មានកំណត់ដែរតែអានេះវិញប្រើ super brushless motor ខ្សែ3ទាំងអស់បងប្អូនអានេះក៏ motor brushless ខ្សែ3ចកេះនេះណា motor រីកទៅក្រោមធំខ្លាំង motor ខ្សែ3ហើយនៅជើងក្រោមវាក៏ motor ខ្សែ3ទាំងអស់ហើយការ design បងប្អូនបើមើលពីចំហៀងទៅចេះទៅឃើញទេគឺខុសគ្នាឆ្ងាយបងប្អូនអើយមើលមើលកម្ពស់មើលអីគឺកាចខុសគ្នាឆ្ងាយអញ្ចឹងអាចនិយាយបានថាតម្លៃខុសគ្នាប៉ុណ្ណឹងតែអានេះវាមិនមែនធ្វើធំតែរៀងទេគឺវាបំពាក់អឺគ្រឿងក្នុងគ្រឿងម៉ាស៊ីនគឺតាន់ធំជាងអានេះឆ្ងាយហើយសម្រាប់ទម្ងន់វាដូចតែមានបញ្ជាក់អញ្ចឹងអាពីរនេះ27គីឡូ27 28ទេតែអានេះ40ជាងបងប្អូន40គីឡូជាងលេងមួយដឹងមួយហ្មងអញ្ចឹងសម្រាប់បងប្អូនចូលចិត្តលេង SK ខ្នាតធំខ្នាតយក្សហើយយើងលេងបែបថាអានេះយកទៅកាយលូកាយអីមែនទេបានណាលេងកាយបន្លាយកាយមែនទេបានគឺអាចមើលអានេះបានមួយដឹងមួយហ្មងហើយធានាជូន2ខែទេបងប្អូនលេងបញ្ហាព្រាងបញ្ហាបូមបញ្ហាអីគឺធានាជូន2ខែហើយមិនមែនធានាដោយសារវាឆាប់ខូចទេដោយសារតែយើងជឿជាក់លើ product របស់យើងបើយើងអត់ជឿជាក់រួញតែឲ្យគេហើយគឺឈប់ហើយដូចពួក off road ចឹងបងប្អូនដូចពួក off road ទូទៅតែទិញហើយគឺលែងធានាឲ្យតេះឲ្យស្អាតយកទៅលេងបើកបុកអីគីអីគឺអត់ធានាទេតែអានេះធានា2ខែកាយមកស្រឡាញ់មកឆ្ងាញ់ហ្មងខូចបាក់បែកប្រេងខូចអីមួយគឺយើងនៅជួសជុលឲ្យ free ទាំងអស់តែកម្របងប្អូនកម្រភ្ញៀវយកទៅក្រឹម2 3ខែនឹងមានបញ្ហាអីហើយអ្នកខ្លះទៀតយកទៅចូលកន្លះឆ្នាំចិត្តមួយឆ្នាំឯនេះពួកអញ្ចេះខំសុយតាំងពីអត់មានយកមកមើលវីដេអូចាស់ចាស់អត់មានយកមកយូរហើយអត់តយកមកចូលជាងវិញផងក៏មានដែរណាអញ្ចឹង OK សម្រាប់បងប្អូនដែលស្រឡាញ់ចង់បានអាច contact មកបានតម្លៃវាតា2000ស្ដើងទេប្រាប់តម្លៃមកទៅ2100ទេណាអញ្ចឹងចង់បានអាច contact មកបានបាទអរគុណច្រើន bye bye.